ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្រោយប្រឡងចប់បានប៉ុន្មានថ្ងៃធ្វើឲ្យបិចសុភានៅមិនសុខក៏ដាច់ចិត្តផ្ញើសារមួយជូនឈានជាលើកថាស៊ូស៊ូអូននៅក្មេងអញ្ចឹងអាចល្បីលឿនទេតែសំខាន់ ចាកកាលពីរាត្រីថ្ងៃទី6ខែមីនាឆ្នាំ2022កម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោកបេដាបេសឈានដល់វគ្គផ្ដាច់ព្រាត់ហើយក្នុងនោះគេឃើញនៅសល់តែបេក្ខជនចំនួន4រូបប៉ុណ្ណោះមកធ្វើការប្រកួតមានដូចជាសុវិចិត្តពេជ្រមេងលីឈានជាលើយនិងអឹមថៃ សព្វសឹងតែជើងខ្លាំងនឹងទទួលបានការគាំទ្រពីសំណាក់แฟนๆយ៉ាងច្រើនរបស់ខ្លួនផងដែរចានៅទីបំផុតកម្មវិធីបានស្វែងរកអ្នកខ្ល้ายជាម្ចាស់ជ័យលិភីក្នុងកម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក បេដាបេសរដូវកាលទី1ឃើញហើយគឺបានទៅលើលោកសុវិចិត្រហើយក៏ធ្វើឲ្យអ្នកគាំទ្របេក្ខជនរូបនេះ អស្ទើហោះពិសេសបានធ្វើឲ្យវិចិត្ររំជួលចិត្តឡើងស្រក់ទឹកភ្នែកភ្លាមៗពេលទទួលលទ្ធផលដំណឹកស្មានមិនដល់មួយនេះក្នុងចំណោមអ្នកទាំង4គេសម្លឹងឃើញបេក្ខជនម្នាក់ឈ្មោះឈានជាលើយបានបកស្រាយរួមគ្នាជាមួយគណៈកម្មការបិសុភាយ៉ាងពិរោះរណ្ដំពិសេសចូលទួលល្អណាស់ មានឈុតកាន់ដៃឈុតអោបចង្កេះប៉ិតល្អមើលខ្លាំងណាស់មិនសរសើរប៉ិតជាមិនបានក្នុងចម្រៀងមួយបទក្រុមចំណងជើងថាប្រពន្ធបងមិនល្អមែនទេចាដោយសារតែទប់ចិត្តមិនជាប់រឿងមួយស្រាប់តែម្សិលមិញនេះនាថ្ងៃទី11ខែមីនាឆ្នាំ2022គេឃើញបិចសុភា បានបង្ហោះរូបភាពពីសัญลักษณ์ក្នុងថ្ងៃប្រកួតផ្ដាច់ព្រាត់ក្នុងកម្មវិធីនេះរួចទំលាយសារមួយចេញមកថាស៊ូស៊ូអូននៅក្មេងអញ្ចឹងអាចល្បីលឿនទេតែសំខាន់ចេះជួយខ្លួនឯងកុំទុកពេលចោលយូរពេកកុំស្ដាយផ្លូវចាស់សំខាន់យកថ្ងៃប្រឡងបាត់ខោ រត់ទៅទិញស្ទើរមិនទាន់ ខោអាវខ្ចីគេទាំងអស់ខ្ញុំស្រឡាញ់ទាំងអស់អ្នកប្រឡងទាំងបួនអ្នកតែអត់រូបថតឃើញសារមួយនេះแฟนៗនាំគ្នាចូលខមមិនព្រាបថាព្រះអើយហេតុអ្វីបាត់ខោអញ្ចឹងអាណិតណាស់លោកគាត់ល្បីហើយក្នុងចិត្តខ្ញុំសំឡេងធ្ងន់មានទឹកដមល្អ มันงี้รอกบานเต้กวดบานแต่งพร้อมอนาคตนั่งละใบสำเร็งละอ่อนนะรูปเรียงก็สังหาเตียดอ้อยแต่เจียยิ้มนั่งละใบบองบองเพี้ยช่วยกวดอ้อยบานเชียงพองมกกูอ้อยอนัดเมียนอำนอยเตียนนะโอนปิ้งจัดสะดอกเปียนั่งไอดอลสำเร็งเจียเลยไปรู้นะ តាមពិតសំឡេងគាត់ពីរោះណាស់តែស្ដាយគាត់មិនបានលេខមួយចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា